A A magic E គឺសំឡេង A មក A/E long A តែម្ដងណាគឺអក្សរ A តែម្ដង original វាគឺអក្សរ A តែម្ដងកាលណាយើងឃើញអក្សរ E នៅខាងចុងបាទណាអក្សរ A ហ្នឹងជាសំឡេង A តែម្ដងអូខេយើងមើល the maze នេះគេហៅ maze ភាសាខ្មែរដូចជាបកដែរ maze ហ្នឹងគឺជញ្ជាំងអាថ៌កំបាំងអញ្ចឹងអូខេ maze a worm named Wade went on a race សត្វដង្កូវដែលមានឈ្មោះថា Wade ហ្នឹងបានធ្វើការប្រណាំងមួយមានការរត់ប្រណាំងមួយ the race was in a maze ការរត់ប្រណាំងហ្នឹងគឺនៅក្នុងជញ្ជាំងអាថ៌កំបាំង maze ក្នុង maze នេះ he started at the gate គាត់បានចាប់ផ្ដើមនៅខ្លោងទ្វារ gate ខ្លោងទ្វារ Wade was scared he would be late Wade បានភ័យខ្លាចថាគាត់នឹងមកយឺត he went as fast as he could គាត់បានរត់ឲ្យលឿនដោយតែគាត់អាចធ្វើទៅបាន when he got to the end an apple was his fate នៅពេលដែលគាត់មកដល់ចុងបញ្ចប់ផ្លែប៉ោមមួយផ្លែនឹងក្លាយជាភ័ព្វសំណាងល្អរបស់គាត់ fate យកសំណាងអូខេ I did not want an apple ខ្ញុំមិនចង់ឬខ្ញុំមិនត្រូវការផ្លែប៉ោមទេ I wanted a cake ខ្ញុំត្រូវការនំ cake វិញនំវិញ Is there a way I can trade តើមានវិធីអ្វីផ្សេងទៀតដែលខ្ញុំអាចដូរបាន trade ហ្នឹងដូរឬធ្វើជំនួញណាអូខេយើងមើលសំណួរ Number 1 What was the worm's name តើឈ្មោះរបស់ដង្កូវឈ្មោះអ្វី Number 2 What was Wade's fate តើជោគវាសនាឬរង្វាន់របស់ Wade ជាអ្វី Number 3 What did Wade want instead of the apple តើ Wade ត្រូវការអីជំនួសឲ្យ apple វិញជំនួសឲ្យផ្លែប៉ោមត្រូវអីត្រូវការ cake មែនអត់អូខេអញ្ចឹងបើយើងអត់ចាំរឿងយើងអានសំណួរហើយយើងអានមួយហើយយើងស្វែងរកចម្លើយប្រកបយ៉ាងក្នុងនេះទាំងអស់អូខេអរគុណបាយបាយ